these have a tinge of bitterness to them, but the coconut milk with the fish. That is so good. So fresh. Good. Very good. Thank you. Thank you. It's delicious. សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃពិសេសសម្រាប់នាងខ្ញុំដែលបានទទួល YouTuber ធំមួយដែលគាត់មកពីសហរដ្ឋអាមេរិកហើយមាន follow ជាង 1 លានកន្លះចាបងប្អូនថ្ងៃនេះគឺគាត់មកចង់ស្គាល់អំពីមុខម្ហូបរបស់ខ្មែរមុខម្ហូបប្រពៃណីតាំងពីដើមមកបងប្អូនហើយថ្ងៃនេះគឺនាងខ្ញុំបានរៀបចំមុខម្ហូបសម្រាប់ទទួលពួកគាត់មានចំនួន3មុខចាហើយក្នុងនោះមានមុខម្ហូបដូចជាមានអាម៉ុកមានស្លខ្មែរនំបញ្ចុកហើយយើងមានមាន់ដុតកូកាបងប្អូនហើយគ្រឿងផ្សំវាមានផ្សេងគ្នានាងខ្ញុំនឹងធ្វើបណ្ដានឹងរៀបរាប់ជូនបងប្អូនបណ្ដាសម្រាប់មុខម្ហូប3មុខដែលនាងខ្ញុំរើសយកមកទទួលពួកគាត់នេះគឺជាមុខម្ហូបបុរាណជំនាន់ដើមរបស់ខ្មែរយើងមកជាពិសេសគឺអាម៉ុកនិងស្លខ្មែរគឺស្លបុកត្រីញ៉ាំជាមួយនំបញ្ចុកស្លទឹកនំបញ្ចុកបងប្អូនហើយអាម៉ុកហ្នឹងគឺនាងខ្ញុំធ្វើអាម៉ុកសាច់ត្រីគឺខ្ញុំយកត្រីរស់ហ្នឹងដើម្បីយកមកប្រលះយកតែសាច់សុទ្ធយកមកធ្វើអាម៉ុកអូខេឥឡូវហ្នឹងចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាអំពីមុខម្ហូបខ្មែរទាំង3មុខនេះហើយនឹងចាំទទួលពួកគាត់ផងដែរអាម៉ុកគឺអ្វីដែលសំខាន់គឺស្លឹកញបងប្អូនយើងអាចអត់បានទេស្លឹកញនេះស្លឹកចេកគឺយើងយកមកធ្វើកាតងចាដើម្បីដាក់អាម៉ុកយើងចូលចំហុយហើយនេះគឺជានំបញ្ចុកដែលនេះខ្ញុំកំងមកនំបញ្ចុកខ្មែរយើងហ្នឹងចាដែលធ្វើនៅចិត្តភូមិនេះខ្ញុំដែរខ្ញុំកំងមកចំនួន4គីឡូទុករៀបឲ្យគាត់ពិសាអញ្ចឹងហើយយើងមានបន្លែយើងមានគ្រឿងផ្សំផ្សេងទៀតចាំតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាពេលដែលនាងខ្ញុំរៀបធ្វើជូនពួកគាត់ចាបងប្អូនឥឡូវហ្នឹងគឺខ្ញុំឲ្យលីលីគាត់រៀបចំនំបញ្ចុកហើយខ្ញុំធ្វើត្រីបដាចាំទទួលគាត់ចាហើយនឹងគ្រឿងផ្សំផ្សេងទៀតស្លឹកញនេះគឺខ្ញុំទុកសិនខ្ញុំអត់ទាន់ធ្វើអីទេចាំឲ្យគាត់មកគាត់ចង់ផ្ដោតខ្លាំងជាមួយអាម៉ុកខ្មែរយើងអញ្ចឹងគាត់ចង់ដឹងថាអាម៉ុកហ្នឹងមានគ្រឿងផ្សំអីខ្លះហើយស្លឹកឈើដែលយកមកត្រាត់ជាមួយអាម៉ុកហ្នឹងជាស្លឹកអ្វីអញ្ចឹងគឺខ្ញុំទុកឲ្យគាត់មើលសិនហើយនឹងស្លឹកចេកខ្ញុំនឹងពេលគាត់មកដល់ខ្ញុំនឹងកាត់វាចេញជារូបរាងនិងបាត់កតូនជូនគាត់មើលផងដែរឥឡូវនេះខ្ញុំចាប់ផ្ដើមធ្វើត្រីហើយខ្ញុំធ្វើបដាទេពេលគាត់មកបាននាងខ្ញុំនឹងរៀបចំគ្រឿងផ្សំទាំងអស់ទុកជូនគាត់វិញហើយកាត់បន្ថយពេលវេលាផងដែរបាច់ជីនេះថ្ងៃនេះគ្រាន់តែធ្វើចកាហើយនឹងវះពុះវាចេញឲ្យស្អាតពេលគាត់មកដល់បានយើងប្រលះយកសាច់វាសម្រាប់យកមកធ្វើអាម៉ុកសម្រាប់អាម៉ុកយើងយកត្រីនេះយកមកធ្វើគឺសាច់វាស្វិតល្អឆ្ងាញ់ហើយវាអត់សូវមានឆ្អឹងឥឡូវសុំលាងមាន់មុនប៉ាត់មាន់នេះគឺលាងឲ្យស្អាតចាបងប្អូនឥឡូវហ្នឹងគឺនេះខ្ញុំបានតាក់ទងជាមួយលោកម៉ាទីនរួចរាល់ហើយឥឡូវហ្នឹងគឺគាត់បានមកដល់ចិត្តមកដល់ផ្ទះនាងខ្ញុំនឹងចេញដំណើរទៅទទួលគាត់នៅឯមុខផ្ទះតែម្ដងដោយសារខ្ញុំតម្លាក់ location អញ្ចឹងគឺគាត់ចុះមកគឺត្រូវទីតាំងហ្មងបាញ់មិញនេះគឺនាងខ្ញុំច្រឡំប្រាប់បងប្អូនថាលោកម៉ាទីនគាត់មកពីសហរដ្ឋអាមេរិកគាត់គឺជា YouTuber ម្នាក់ដែលល្បីនៅប្រទេសកាណាដាអូខេឥឡូវហ្នឹងទៅជួបគាត់ទាំងអស់គ្នាហ្មងHello. Nice to meet you. Nice to meet you. Nice to meet you too. Thank you for having us. Yeah. Thank you so much. អូខេបងប្អូនឥឡូវនេះគាត់បានអញ្ជើញមកដល់ហើយនេះខ្ញុំនឹងនាំពួកគាត់ទៅកន្លែងនេះខ្ញុំធ្វើម្ហូបដើម្បីទទួលពួកគាត់តែម្ដងអូខេបងប្អូនឥឡូវហ្នឹងគឺខ្ញុំចាប់ផ្ដើមធ្វើអាម៉ុកមុនដើម្បីទទួលគាត់ហើយមុខម្ហូបពីរទៀតបន្ទាប់ពីអាម៉ុកហើយចាហើយនឹងខ្ញុំនឹងរៀបគ្រឿងនេះដើម្បីឲ្យសមាលីហាន់បុកហើយនឹងខ្ញុំនឹងមកប្រលះត្រីដៀបយើងនេះបងប្អូនឥឡូវហ្នឹងឲ្យគាត់សាកបុកគ្រឿងបងប្អូនចា Like this? Okay? តាមពិតទៅម្ហូបអឺរ៉ុបគឺគាត់អត់មានអាឡ័យតែបុកគ្រឿងបុកឲ្យដូចយើងទេភាគច្រើនគឺឆេះដូចជា
bơ chẳng còn nhắm á chà hai bò mà hộp máy chờ đào trời tầm miên kêu miên và hộp hà lại nó còn là sạc bọc kêu vị thi thưa mà hộp máy dương chà. Okay, I'm also cooking today too, I guess. So I'm just pounding up all the ingredients, the spices for the amok. It smells good. Okay, Thyda's gonna teach me how to make this. How do I do it? Okay, fold. Okay, so just a fold and then stapler. Oh, right here. Yep. Okay. Thank you. All right. 4 times, yeah. Like this. Okay. Oh, no. No, like this. Yes. Is that okay? Okay. Okay. She makes it look easy. Oh, and here? Yes. Like that? No. Like yes. this? Okay. No. Oh, I'm terrible at this. Okay. I'm not really doing anything. She's doing it all for me. Yeah? Yeah. One more time? Yes. I didn't do it. Good. Okay? Yeah. Good, you did it. ឥឡូវនេះវគ្គចង់ឲ្យកាមេរ៉ាមែនរបស់លោកម៉ាទីនគាត់សាកធ្វើម្ដងបងប្អូនតាមពិតគាត់ជាជនជាតិថៃហ្នឹងគឺគាត់ប្រហែលជាអាចនឹងចេះខ្លះដែររឿងកតូងហ្នឹងណាបងប្អូនចាអូខេ Okay, so first step is, can you show me first? Oh, this is hard. Yes Okay, Okay and then this side. Yes ឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមលាយគ្រឿងធ្វើអាម៉ុកបងប្អូនអញ្ចឹងគឺខ្ញុំដាក់ខ្ទិះដូងថែមហើយបន្ទាប់មកគឺខ្ញុំនឹងចាក់ត្រីចូលឥឡូវហ្នឹងយើងដាក់ត្រីចូល The fish is going to marinate in that for a little bit. We're going to cook the noni leaves now, and then we'll be able to assemble everything together after that. So Thyda just mixed a little bit of coconut milk with some chili paste and some shrimp paste, and then all of the fresh herbs and spices that we pounded, some salt, sugar, and chicken stock, and now we've got the fish marinating away in all of that. So it's going to marinate for a little while we cook the noni leaves, and then we're going to assemble it into the amok. So we just quickly blanched the leaves there, and then Thyda has put them into the krotong, the banana leaf, and now she's just added a little bit of rice flour to the fish that has been marinating, and that's just going to kind of thicken it up and give it kind of a dense texture. And now we're going to put the fish into the amok. Like, that's so many ingredients in there, it smells incredible. And then we're going to steam it next. Big chunks of snakehead fish. This is going to be really good. Like I said, national dish of Cambodia. ឥឡូវហ្នឹងខ្ញុំឲ្យគាត់ដាក់អាម៉ុកចូលក្នុងកតូងណាបងប្អូនចង់ឲ្យគាត់សាករៀនធ្វើម្ហូបខ្មែរយើង Okay. Yes More? Yes Is that okay? Okay This one? ឥឡូវហ្នឹងគាត់សាកដាក់ហើយនៅសល់គ្រឿងគឺខ្ញុំដាក់ចូលនៅក្នុងកតូងផ្សេងៗវិញទាំងអស់បងប្អូនទៅចំហុយបានណានៅក្នុងលឹងសឹង Amok. Wow. Oh my gosh, guys, that smells amazing. And Thyda's just gonna check if the Okay fish is cooked. Okay, good. So we'll add a little bit of coconut milk now on top of it. Coconut milk. Wow, that looks beautiful and smells even better. This is something you must try when visiting Cambodia for sure. It's so cool to see the entire process like this. Completely handmade. ចាបងប្អូនមកមហូបមួយមុខទៀតដែលនេះខ្ញុំបានធ្វើទទួលគាត់គឺមាន់ដុតកូកាអញ្ចឹងពេលដែលនេះខ្ញុំប្រាប់គាត់ទៅគឺគាត់មានអារម្មណ៍អត់ខ្លាចទេដោយសារគាត់អត់ដែរញ៉ាំមាន់ដុតកូកាហើយក៏លើកទី1ដែរដែលគាត់
សាឡបងជាមួយនឹងមាន់ដុតកូកាយើងចាហើយនេះមាន់គឺខ្ញុំបានរៀបដាក់ក្នុងឆ្នាំងរួចរាល់ហើយបងប្អូន So I've definitely never seen roast chicken with Coca-Cola before. That's the first time I've ever seen it. Something special in Cambodia. សាច់យើងទុកឆ្អឹងវាចោលយកឆ្អឹងវាចេញ So Thyda is going to start making the nom bon chop. នំបាញ់ចាប់ It's going to be the first time I've ever seen the process. I've tried it before yesterday for the first time, but this is going to be the first time I've ever seen how it's made. So she just put some prohok into the water where she was cooking the fish. We've got the noodles here, and well, go ahead so I can see the rest. So this is the fish that was boiling away, and she's just kind of shredding the meat now, removing all the bones. Wow. ឥឡូវនេះឲ្យគាត់សាកសឡខ្មែរនំបញ្ចុកយើងបងប្អូន Thank you. Oh. ក្តៅ It's hot. That's delicious. Really good. Thank you I like the coconut. And a little bit sweet. And you can taste the kaffir lime leaf. Yum, that's really good. អូខេឥឡូវនេះយើងងាកមកសាច់យើងទុកឆ្អឹងវាចោលយកឆ្អឹងវាចេញអូខេឥឡូវហ្នឹងខ្ញុំរៀបម្ហូបសម្រាប់គាត់រួចរាល់ហើយខ្ញុំនឹងរៀបបាយញ៉ាំជុំគ្នាមួយគាត់មកអូខេ Really good. Wow. It's really like strong coconut flavor, and I feel like it's a little bit sweet, kind of like everything we've been trying here in Cambodia. It's a little bit sweeter than like neighboring Thailand food. Not too spicy, but a little bit of spice. You can taste the kaffir lime leaf, but what's incredible is how soft the fish is. It's amazing aroma. Thank you Thank you. Wow. Do you eat it with this sauce? Yeah. Okay Okay. yeah. So we've got some rice. I want to just grab a piece of the chicken here. It's good. Chili á Spicy. ហឹលខ្ញុំដឹងថាគាត់ប្រហែលជាអត់ប្រកាយហឹលហើយឥឡូវបុកទឹកត្រីកោះកុំរៀងហឹលតិចបងប្អូន There's some lime in that sauce too. I don't know if I can really taste the Coca-Cola, but I could definitely taste the lemongrass. Really fragrant with lemongrass. Oh, that's super tender too. Delicious. Oh, this chicken's really good. You got to be careful with this sauce though because it's quite spicy. But yum, that's awesome. មាត់ដុតកូកានេះគឺវាមានជាតិស្រាប់ហើយឥឡូវហ្នឹងគឺមានទឹកត្រីបុករៀងហឹលបន្តិចខ្ញុំគាត់រៀងហឹលតិចបងប្អូន Yeah, let's get some heat. I think the Coca-Cola is more about tenderizing the chicken maybe than actual flavor. It's got a little bit of sweetness and like caramelized on the outside. Yum. That's also very good. Can we try that now? Cabbage. I see some. That looks like basil and some beans, and we got to have it with the noodles here. In Thai, they call it kanamjeen. Here, nam ban chok. It's basically rice noodles, and then we're gonna smother this. So now we just smother it in this curry fish with fermented fish and all kinds of spices in there as well. You can see all that shredded fish on there. Everything is delicious, really. But that is so fresh. It tastes so healthy. Light flavor, little like hints of fish, but it's not fishy whatsoever. And the noodles just slide down your throat. You can taste the coconut milk and the kaffir lime leaf for sure. ឥឡូវហ្នឹងគាត់ទុំភ្លក់នំបញ្ចុកខ្មែរបងប្អូន That is so good. So fresh. ឲ្យគាត់សាកគ្រប់មុខម្ហូបខ្មែរយើងរសជាតិបែបណាហើយឥឡូវនេះមុខម្ហូបចុងក្រោយដែលគាត់ភ្លក់គឺនំបញ្ចុកស្លខ្មែរបងប្អូនអញ្ចឹងគាត់ប្រសាថាស្លខ្មែរយើងឆ្ងាញ់ហើយគាត់ចូលចិត្តថា good Very good. Thank you Thank you. It's delicious. Everything. ឥឡូវតាឲ្យគាត់បរិយាយពីមុខម្ហូបរបស់យើងខ្ញុំអត់ទាន់បានញ៉ាំដែរចាឥឡូវនេះខ្ញុំក៏ភ្លក់ទាំងអស់គ្នាដែរបងប្អូនចូលរួមញ៉ាំទាំងអស់គ្នា Leaves have a tinge of bitterness to them, but the coconut milk,
with the fish. Oh, gosh. Yeah, that's the national dish for a reason. That's incredible. បន្ទាប់ពីនាងខ្ញុំបានទទួលគាត់ហើយនាងខ្ញុំបានធ្វើម្ហូបជូនពួកគាត់ញ៉ាំរួចរាល់ហើយបងប្អូនហើយសម្រាប់មុខម្ហូប3មុខនេះគឺគាត់ពេញចិត្តទាំងអស់ហើយមុខម្ហូបដែលគាត់ឆ្ងាញ់ជាងគេហើយពិសេសជាងគេសម្រាប់គាត់គឺអាម៉ុកបងប្អូនអញ្ចឹងគាត់សរសើរអាម៉ុកខ្មែរយើងឆ្ងាញ់មែនតើសម្រាប់អាម៉ុកត្រីនេះហើយបន្ទាប់មកទៀតគឺគាត់ផ្លែកជាមួយមាន់កូកាពេលនាងខ្ញុំបង្ហាញពីគាត់ដំបូងមកហើយនឹងសាឡននំបញ្ចុកខ្មែរគាត់ក៏បានស្គាល់មុនយើងមុនមកដល់នាងខ្ញុំមួយថ្ងៃដែរប៉ុន្តែគឺគាត់បានសាកញ៉ាំមុខម្ហូបមួយមុខនេះរសជាតិរបស់នាងខ្ញុំចាហើយក៏អរគុណដល់គាត់ដែលបានមកលេងដល់នាងខ្ញុំហើយខ្ញុំសប្បាយចិត្តមែនតើដោយសារគាត់ជា YouTuber ធំមួយចាលើកទី1ដែលគាត់អញ្ជើញមកលេងនាងខ្ញុំនេះចា Thank you so much. Thank you. Thank you for having us. Yes, thank you. Yeah, that was an incredible experience. Thyda is such a talented chef, and the food was great. Seeing firsthand how to cook Khmer cuisine was really a great experience for me. Thank you again. You. Thank you. Thank you. Thank you. Yeah, thank you.